ព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបាបានជំរុញឲ្យឥណ្ឌាគាំទ្រដល់ទីក្រុងគៀវហើយមិនត្រឹមតែប៉ុណ្ណោះក៏បានជំរុញឲ្យឥណ្ឌាពិចារណាឡើងវិញអំពីទំនាក់ទំនងជាមរតកដែលសារពីសម័យសហភាពសូវៀតជាមួយរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបាបានជំរុញឲ្យឥណ្ឌាគាំទ្រទីក្រុងគៀវជាមួយនឹងការសង្កត់ធ្ងន់ថាទំនាក់ទំនងជិតស្និទ្ធរបស់ទីក្រុងញូដេលីជាមួយរុស្ស៊ីគ្រាន់តែជាមរតកមួយបន្សល់ទុកពីអតីតសហភាពសូវៀតដែលបានរលាយបាត់ទៅហើយតែប៉ុណ្ណោះនេះបើតាមកាសែត Financial Times ដកស្រង់ចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី29ខែមីនាឆ្នាំ2024លោកឌីមីត្រូគូលេបាបានធ្វើដំណើរទៅដល់ទីក្រុងញូដេលីកាលពីថ្ងៃប្រហែលសប្តាហ៍នេះសម្រាប់ការបំពេញទស្សនកិច្ចមួយនៅក្នុងគោលបំណងជំរុញនិងស្វែងរកនៅការគាំទ្រដល់ផែនការសន្តិភាពរបស់អ៊ុយក្រែននិងពង្រឹងទំនាក់ទំនងជាមួយឥណ្ឌាដោយសារតែមានទំនាក់ទំនងជាប្រពៃណីជិតស្និទ្ធទាំងផ្នែកសេដ្ឋកិច្ចនិងយោធាជាមួយរុស្ស៊ីយូរអង្វែងណាស់មកហើយឥណ្ឌាបានបដិសេធរិះគន់និងថ្កោលទោសសង្គ្រាមរបស់រុស្ស៊ីប្រឆាំងអ៊ុយក្រែនតែព្រមពេលជាមួយគ្នាបានបង្កើននូវការទិញប្រេងពីរុស្ស៊ីក្រោមការលក់បញ្ចុះតម្លៃតាមលោកគូលេបាឥណ្ឌាមានផលប្រយោជន៍យ៉ាងច្រើនសន្ធឹកសន្ធាប់ពីការពង្រីកទំនាក់ទំនងពាណិជ្ជកម្មនិងបច្ចេកវិទ្យាជាមួយអ៊ុយក្រែនហើយថានឹងផ្តល់ឲ្យក្រុមហ៊ុនឥណ្ឌាចូលរួមចំណែកនៅក្នុងគម្រោងកសាងប្រទេសជាតិឡើងវិញក្រោយសង្គ្រាមបិទបញ្ចប់គូបញ្ជាក់ផងដែរថាក្នុងពេលបច្ចុប្បន្នអ៊ុយក្រែនសង្ឃឹមថាអាចនឹងរៀបចំកិច្ចប្រជុំកំពូលមួយជាមួយមេដឹកនាំពិភពលោកដោយមិនមានវត្តមានរុស្ស៊ីនៅប៉ុន្មានខែខាងមុខទីនេះដើម្បីជំរុញនឹងការស្វែងរកសន្តិភាពបញ្ចប់សង្គ្រាមផែនការសន្តិភាពរបស់អ៊ុយក្រែននៅក្នុងនោះរួមមានការដំរើឲ្យកងទ័ពរុស្ស៊ីទាំងអស់ដកចេញពីទឹកដីអ៊ុយក្រែនប៉ុន្តែទីក្រុងមូស្គូបានច្រានចោលផែនការសន្តិភាពនេះហើយថាកិច្ចប្រជុំកំពូលណាមួយស្តីពីសន្តិភាពនៅអ៊ុយក្រែនដែលគ្មានវត្តមានរុស្ស៊ីនឹងទទួលបរាជ័យបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ